បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិមិត្តអស់គ្នាតែងតែនិយមតាមដានព័ត៌មានថ្មីៗនិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាសង្គមយូធូបថ្ងៃនេះនឹងបើកត្រឡប់មកជួបគ្នាសារជាថ្មីទៀតហើយជាមួយនឹង ជុកសាច់វីប្រហែជាប់កៀងនៅទទឹងព្រែកជីកស៊ុយអេបាទពុកម៉ែបងប្អូនប្រិមិត្តអស់គ្នាបញ្ចិតនៅព័ត៌មាននេះក៏សូមជួយចែកមរិយមួយ មកផៃមិនតោនត្រូវភ្ជុះខ្សាច់វាប្រហែបណ្ដាលឲ្យរេចង្កូលទៅបុកច្រាំងបណ្ដាលឲ្យកន្ទុយវត្តកាត់ទៅទឹងប្រេចជីកស៊ុយអេជាប់កៀងប្រេចជីកទាំងមូលហើយអាញាធរនៃប្រទេសអេស៊ីបនៅថ្ងៃទី24ខែមីនាឆ្នាំ2021 បានព្យាយាមអូសកប៉ាល់នេះចេញពីផ្លូវនាវាចរពាណិជ្ជកម្មដ៏មានញឹកបំផុតរបស់ពិភពលោកដើម្បីបើកឲ្យដំណើរការឡើងវិញអាញាធរជីកប្រេកស៊ុយអេរបស់អេស៊ីបហៅកាត់ថា SCA បានស្វាស្វែងគ្រប់មធ្យោបាយដើម្បីអូសកប៉ាល់យាអឹមវីអ៊ីវើជីវិនរបស់កោះតៃវ៉ាន់ដែលមានដោតទង់ជាតិរបស់ប្រទេសម៉ាណាម៉ានេះធ្វើឡើងអេវាចោឡើងវិញកប៉ាល់យាដែលជាប់ គ្រឿងកាត់តឹងជីកប្រេកសំទុះប្រេកជីកស៊ុយអេនេះមានបណ្ដោយ400ម៉ែត្រទៅទឹង50000ម៉ែត្រទម្ងន់20000តោនបាទសំទុះ20លានតោនបាទ ឯ CA បានបញ្ជាក់ថាឧបទ្រពហេតុនេះសំទុះឧបហេតុនេះបណ្ដាលឲ្យកប៉ាល់យាក់មួយគ្រឿងជាប់ទៅទឹងប្រេកជីកហើយករណីនេះបង្កឡើងដោយភ្ជុះសាច់ដែលជាធម្មតាតែងកើតឡើងក្នុងវាលខ្សាច់ស៊ីណៃប្រទេសអេស៊ីបនាឆ្នាំនេះករណីនេះក៏ដោយសារតែមិនអាចព្យាករណ៍ ដឹងជាមុនអំពីលក្ខណៈអាកាសធាតុទៅខ្យល់ភ្ជុះខ្សាច់នេះធ្វើឲ្យប៉ះពាល់ដល់ការគ្រប់គ្រងកប៉ាល់ACA បញ្ជាក់ថាបន្ទាប់ពីជាប់អរិយពេលជាច្រើនថ្ងៃមកនេះកប៉ាល់ដែលជាប់កាត់ទៅទឹងប្រេចជីកស៊ុយអេ ត្រូវបានយកចេញហើយធ្វើនាវាត្រូវគេរំពឹងថានឹងបន្តដំណើរការក្នុងពេលឆាប់ៗនេះ SCA បានប្រាប់ឲ្យដឹងថាកាលពីកន្លះឆ្នាំនេះមាននាវា 19,000 គ្រឿងបានឆ្លងកាត់ប្រេចជីកស៊ុយអេដោយដឹកទំនិញទម្ងន់ 17,000 លានតោនបើតាមតំណែងផ្កាយរណបមារីនត្រាហ្វិកខំបានបង្ហាញថាកប៉ាល់យាក់នេះបានរេកន្ទុយទៅបុកច្រាំងផ្នែកខាងកើតហើយកប៉ាល់របស់វាបានបុកច្រាំងខាងលិចកប៉ាល់អ៊ីវើជីវិនជាកម្មសិទ្ធិរបស់ក្រុមហ៊ុន
Evergreen Marriage Group Nay có tài văn không nông ốp hạt ní Cứ cả ba dạ khẳng lơ bàn phát tốc công tần nở Pro hạt bây mơn cường Bà bộ mai bộ ông bởi mật ọc nia bà gửi tệ tông cho môi cặp bà dạ môi bàn Chọp kèng cho môi nâng bàn Trăng bàn bởi tẹp đong đấy Một tuần ốc rùi tê bàn Tật tân tèm đó Trong một chọp này bò rì mình nè gửi xuân thư kè ọc cun cho bộ mai bộ ông bởi mật ọc nia Đà bàn châm này bê bê lê đà miền đàm lai Nó kè tèm nàn cho môi nông bò rì mình chân nè Bà kìm bà rò kìm hò kò chì kông tương lai ខ្វះខាតចំណុចណាមួយនៃការអានព័ត៌មាននេះគឺសូមមេត្តាខន្តីអភ័យទោសផងសូមអរគុណសូមជម្រាបលា